ម៉ែគឺជាព្រះនៅក្នុងចិត្តណែញោមម៉ែជាមិត្តក្នុងផ្ទះម៉ែជាព្រះក្នុងចិត្តព្រះនៅក្នុងចិត្តឥឡូវបើយើងរកព្រះមាននៅវត្តព្រះតែពុទ្ធព្រះអង្គលោកសរសើរតើលោកថាម៉ែគឺជាព្រះអរហន្តរបស់កូនណាញាតិញោមម៉ែជាព្រះអរហន្តរបស់កូនចឹងកូនទាំងឡាយមានម៉ែមានឪនៅបានន័យថាមានព្រះអរហន្តនៅជាមួយធ្វើបុណ្យជាមួយព្រះអរហន្តបានបុណ្យយ៉ាងណាធ្វើបុណ្យជាមួយម៉ែនិងឪជាព្រះអរហន្តនៅផ្ទះក៏បានបុណ្យដូចគ្នាអ្នកល្អថងហ្នឹងញោមញោមអើយអើយញាតិញោមគេឃើញល្អថងហ្នឹងឯងញាតិញោមលយហ่ะចឹងកូនណាមានម៉ែមានឪនៅកូនហ្នឹងមានឱកាសធ្វើបុណ្យជាមួយព្រះអរហន្តហើយកូនណាអត់ម៉ែអត់ឪនៅកូនហ្នឹងអត់មានឱកាសធ្វើបុណ្យជាមួយព្រះអរហន្តទេហើយចង់ឲ្យបានបុណ្យច្រើនយើងបូជាទានជាមួយព្រះអរហន្តបានបុណ្យយ៉ាងណាបូជាទានជាមួយម៉ែជាព្រះអរហន្តឪជាព្រះអរហន្តរបស់កូននៅផ្ទះក៏បានបុណ្យចឹងដូចគ្នាឃើញទេញោមអស្ចារ្យប៉ុណ្ណីទៅញាតិញោមមើលចឹងគេហៅថាព្រះក្នុងចិត្តម៉ែជាព្រះក្នុងចិត្តចឹងព្រះណាញោមណាបើសុំផ្ដាំព្រះនឹងដែរនេះមិនមែននិយាយពុទ្ធទេនិយាយព្រះម៉ែហើយព្រះឪដែរបើសំឲ្យធ្វើជាព្រះក្នុងចិត្តតើធ្វើម៉េចឲ្យមានលក្ខណៈដូចមិនបានប្រហែលព្រះទេបានតែ10%នៃព្រះក៏បានដែរកុំជេរច្រើនពេកកុំលូច្រើនពេកកុំងច្រើនពេកណែឃើញទេព្រះអត់ចេះងទេណាញោមញោមអ្នកកកាបព្រះអត់ចេះងទេណាព្រះណាព្រះអត់ចេះលូទេព្រះអត់ចេះជេរទេចឹងព្រះម៉ែហើយព្រះឪហ្នឹងរៀងថ្នមចិត្តសិនណាញោមកុំងក់កុំងអីកាលនៅក្មេងមិនសូវអីប្រហែលស្រាប់ដល់ចាស់ទៅងទៅចាស់ទៅងទៅមានយាយមួយនោះកូនគេទេប្រាប់ពីគិរីវងមកទីគុណជួយទេសឲ្យបន្តិចមកម៉ែកណាដល់ចាស់ទៅពិបាកនិយាយគ្នាហ្មងឥឡូវធ្វើអីក៏មិនត្រូវចិត្តឲ្យតែខឹងគាត់មិនព្រមហូបបាយហើយតែគាត់មិនហូបបាយថ្នាំអត់ហូបតែថ្នាំអត់ហូបគាត់នៅរឿងទឹកនោមផ្អែមហ្នឹងមកហើយលើសឈាមហ្នឹងមកចឹងបាទអាត្មាថាចាស់ហើយឲ្យគេស្រួលចិញ្ចឹមទៅណាញោមអីមិននិយាយយាយយាយនេះណាចាស់ចាស់ទាំងអស់ណាញោមណាឲ្យគេស្រួលចិញ្ចឹមទៅញោមណាញោមប្រុសញោមប្រុសញោមអីអីទាំងអស់ហ្នឹងឲ្យគេស្រួលចិញ្ចឹមទៅធ្វើម៉េចគេធ្វើការក៏ហត់គេទៅការងារផងគេលក់ដូរផងគេរកស៊ីផងគេហត់ផងស្រាប់មកដល់ផ្ទះលូដាក់គេទៀតហើយព្រះហ្មិចនឹងព្រះលូម្លឹងម្លឹងព្រះហ្មិចណានេះសុំទៅនិយាយត្រង់ណាព្រះហ្មិចចឹងព្រះទៅស្លូតព្រះទៅកុំលូព្រះទៅកុំចេះជេរព្រះទៅកុំស្រឡាញ់មួយស្អប់មួយគឺឧបេក្ខាយល់ទេញោមចឹងពាក្យថាម៉ែគឺជាព្រះក្នុងចិត្តមានម៉ែមានឪនៅរស់មានព្រះដែលដក់នៅក្នុងចិត្តយើងជាប់រាល់ថ្ងៃហើយមានម៉ែមានឪនៅរស់មានព្រះអរហន្តធ្វើបុណ្យជាមួយរាល់ថ្ងៃចឹងកូនណាដែលធ្វើបុណ្យជាមួយម៉ែឪមិនបាច់ចាំតែវត្តមួយមុខទេញោមជាមួយម៉ែជាមួយឪជាព្រះអរហន្តកូននឹងបានបុណ្យរាល់ថ្ងៃលឺហ៎ញោមបានបុណ្យរាល់ថ្ងៃចឹងសំគួរណាស់ព្រះតនព្រះនៅរស់ហើយបើយើងទៅព្រះជាអ្នកបង្កើតស្អីស្អីព្រះនឹងយើងនិយាយតាមសាសនាគេបង្កើតនេះបង្កើតនោះហ៎ព្រះពុទ្ធលោកជាព្រះអរហន្តចេះចេះហ៎ព្រះពុទ្ធលោកជាអ្នកអស់ចេះចេះតែបើនិយាយពីម៉ែម៉ែក៏ជាព្រះឪជាព្រះព្រះអីព្រះបង្កើតឲ្យមានដៃមានជើងមានភ្នែកមានមុខមានមាត់ហើយបើអត់ព្រះហ្នឹងយើងមកពីណាមកមិនអញ្ចឹងឯងញាតិញោមហ្នឹងហើយព្រះហើយបើព្រះនៅដល់រាប់ណាកូនធ្វើបុណ្យជាមួយព្រះហ្នឹងបានបុណ្យច្រើនណាស់ណាញោមណាមិនបាច់ទៅវត្តក៏បានដែរកាលណាថាប្រទេសអញ្ចឹងទៅគេលោឈប់ទៅវត្តទៅវាយ៉ាប់អ្នកហ្នឹងវត្តហ្នឹងដែរទៅវត្តទៅអីខ្លះទៅញោមមួយម៉ែយើងខ្លះទៅហើយម៉ែហ្នឹងក៏គាត់ធ្វើបុណ្យបន្តទៅ ម៉ែអាខ្ញុំជូនម៉ែឯងណាម៉ែមួយខែជូន60ម៉ឺនហើយម៉ែឯងធ្វើអីធ្វើទៅឲ្យជូនម៉ែប៉ុណ្ណឹងឬក៏ជូនម៉ែ100000ឬជូនម៉ែ50000ពេលហ្នឹងកូនកំពុងធ្វើបុណ្យមួយព្រះអរហន្តហើយជូនចំណីហូបចុកដល់ម៉ែជាមួយព្រះអរហន្តញោមហើយជូនសេនាសនៈកតេលមងភួយគឺព្រះអរហន្តរបស់ញោមហើយដល់តែព្រះអរហន្តញោមទៅទេអញចាស់ហើយអញចង់រកបុណ្យរកទានរកវត្តរកវាហ្នឹងបន្តទៅវត្តខ្លះទៅហើយបើគិតតែគ្នាឯងវាកុនលោកអង្គវត្តដែរណាញោមអេលោកកកដាឲ្យទេសនាឲ្យប្រាប់ញោមឲ្យចូលវត្តឥឡូវប្រាប់តែលែងឲ្យចូលវត្តតែម៉ែឪឯងប៉ុណ្ណឹងគ្រប់នេះថ្មនិយាយហ្នឹងនិយាយត្រង់ភ្លឹងបើតែញោមបូជាម៉ែឪញោមនៅតែផ្ទះមិនបាច់ទៅវត្តក៏តែបានបុណ្យព្រោះញោមជាព្រះអរហន្តរបស់កូនស្រេចហើយហ្នឹងមិនចឹងឯងញាតិញោមតែចំពោះព្រះអរហន្តញោមខ្លួនឯងទេដែលត្រូវគិតនោះព្រះសម្មាសម្ពុទ្ធជាព្រះអរហន្តតែព្រះអរហន្តវិវត្តដាក់តែព្រះអង្គបរិនិព្វានចូលនិព្វានដែរគ្មានអីបន្តទៀតទេតែព្រះអរហន្តញោមព្រះអរហន្តស្លាប់ហើយទៅកើតទៀតមែនទេញោមស្លាប់ហើយត្រូវជុតិទៀតណាស្លាប់ហើយត្រូវបន្តភពទៀតហើយបើព្រះអរហន្តញោមអត់ប្រឹងទេកៃលោមិនបានទៅឋានសួគ៌ទៅទេវលោកអត់ប្រឹងកៃលោប្រែតទៅចឹងតែញោមប្រឹងផងព្រះអរហន្តហ្នឹងណាញោមណាយល់ទេញាតិញោមចឹងនេះជាម៉ែគឺជាព្រះនៅក្នុងចិត្តដកដាមជាប់ក្នុងចិត្តកូនជានិច្ចទោះបីកលៈទេសៈណាទោះបីម៉ែឈួតទោះបីម៉ែឈឺទោះបីម៉ែមិនល្អតែសម្រាប់កូនគឺម៉ែជាព្រះឪជាព្រះដែលដកនៅក្នុងចិត្តរបស់កូនជាប់ជានិច្ចណាញោមណាកូនណាធ្វើតាមបដិបត្តិតាមគោរពតាមកូននោះរមែងបានអានិសង្សច្រើនជាមួយនឹងព្រះគឺម៉ែព្រះគឺឪនឹងឯងណាញាតិញោម